សួស្តីអ្នកគ្នាក៏ដូចជាជួបខ្ញុំបន្តទៀតជាមួយនឹង Rafat Gaming ហើយដូចអ្នកគ្នាបានដឹងអញ្ចឹងគឺ mobile បានតម្លាក់ quest មកមួយដោយឲ្យយើងធ្វើការ giveaway friend អញ្ចឹងទៅហើយ giveaway friend ហ្នឹងបានន័យថាយើងជួយគ្នាទៅវិញទៅមកអញ្ចឹងណាដើម្បីបានជាមួយនឹងភាគរយយកមកដូរជាមួយនឹង skin ហើយឥឡូវយើងទៅមើលជាមួយនឹង skin ក្នុងហ្នឹងថាមានអីខ្លះដែល skin ទី1ហ្នឹងមានដូចជា skin Alucard Lightboard ដែលមានអ្នកចង់បានច្រើនខ្លាំងមែនតើតែខ្ញុំអត់ចង់បានទេហើយបន្ទាប់មកទីហ្នឹងគឺជា skin របស់ Layla ជាប្រភេទ skin ប៉ូលីសណាគ្នាតែវាតម្លៃដូច Epic ដែរអញ្ចឹងណាគ្នាបន្ទាប់មកទីហ្នឹងគឺថា skin viral ខ្លាំងមែនតើគឺជា skin Lunox ដែលថាស្រីស្រីហ្នឹងគឺថាចង់បានខ្លាំងមែនតើជាមួយ skin មួយហ្នឹងឃើញ viral ក្នុង TikTok អញ្ចឹងណាហើយបន្ទាប់មកទៀតហ្នឹងគឺជា skin Body Rot ដែលជាប្រភេទ skin Venom អ្នកគ្នាហើយបន្តមកទៀតហ្នឹងគឺជា skin favorite របស់ខ្ញុំហ្មងអ្នកគ្នាគឺជា skin របស់ Lapu Lapu អ្នកគ្នាដែល skin ហ្នឹងគឺជាប្រភេទ skin កម្រអ្នកគ្នាអញ្ចឹងទៅគឺខ្ញុំ recommend ឲ្យអ្នកគ្នាយក skin Lapu ទៅដោយសារតែជា skin កម្រហើយជាចុងក្រោយហ្នឹងគឺជា fragment 60អាហ្នឹងលុះត្រាតែយើងមាន skin អស់បានយើងដូចជា fragment វិញអ្នកគ្នាហើយឥឡូវខ្ញុំចូលជារបៀបទី1ក្រោយទៅរបៀបធ្វើ quest របស់គេហើយ quest របស់គេហ្នឹងគឺរៀងអត់សូវពិបាកប៉ុន្មានទេឲ្យតែយើងចេះធ្វើឬក៏ចេះដោះ quest របស់គេអញ្ចឹងទៅហើយមានដូចជាកន្លែងបញ្ចូលកូដមានលេខកូដយើងខាងលើអញ្ចឹងទៅហើយបន្ទាប់មកនេះខ្ញុំទទួលបានជាមួយនឹងការ giveaway ពី friend fan របស់ខ្ញុំអញ្ចឹងណាដែលគាត់ giveaway ខ្ញុំហើយខ្ញុំក៏សូមអរគុណគាត់ខ្លាំងមែនតើហើយអានេះអឺយើងលេងមួយ fan fan ទៅយើងទទួលបានជាមួយអា fragment អីចឹងទៅដោះខ្វេះមួយគាត់លេងមួយគាត់អញ្ចឹងទៅនៅគ្នាហើយឥឡូវកុំឲ្យតប៉ាយយើងធ្វើការចូលមកមើលការពយល់របស់ខ្ញុំវិញអ្នកគ្នាកុំឲ្យតប៉ាយយូរហើយខ្ញុំក៏រៀននិយាយយូរដែរអ្នកគ្នាហើយវីដេអូហ្នឹងរៀងខ្លីៗទេរៀងបែបថាពយល់ត្រុសត្រុសអីចឹងណានេះអ្នកគ្នាកន្លែងបញ្ចូលកូដគ្រាន់តែយើងយកកូដរបស់គេហ្នឹងយកមកបំពេញកន្លែងហ្នឹងទៅយើងអាចនឹងបំពេញកូដហើយយើងបញ្ជូនឲ្យគេបានហើយនិយាយទៅពេលដែលយើងបញ្ជូនឲ្យគេហ្នឹងគឺថាលុះត្រាតែគេហ្នឹងអត់មានភាគរយមួយយើងអញ្ចឹងណាហើយកន្លែងនេះវិញគឺយើងអាចទទួលកូដឲ្យ fan អឺមិត្តភ័ក្តិរបស់យើងអញ្ចឹងទៅប៉ុន្តែដូច pro មិញអញ្ចឹងខ្ញុំបញ្ជូនអត់កើតទេដោយសារតែគាត់ខ្ញុំធ្លាប់បញ្ជូនឲ្យគាត់ម្ដងហើយអញ្ចឹងក្នុងមួយ account គឺខ្ញុំបញ្ចូលបានតែម្ដងទេហើយដូច pro មិញអញ្ចឹងខ្ញុំបាន4ចុចប៉ុន្មានភាគរយទេមិញខ្ញុំបញ្ចូលគាត់បានអញ្ចឹងណាដោយសារតែខ្ញុំមិនតន់បញ្ចូលឲ្យគាត់អញ្ចឹងមួយថ្ងៃយើងទទួលបានអឺបញ្ចូលកូដឲ្យគេម្ដងហើយកន្លែងនេះវិញគឺគេហៅ quest អីគេទេខ្ញុំអត់ស្គាល់ទេអ្នកគ្នាអ្នកគ្នាមើលបានអញ្ចឹងណាថា log in game ឲ្យបាន3ថ្ងៃឬក៏ចូលលេង game ឲ្យបានមួយអញ្ចឹងទៅហើយកន្លែងនេះវិញគឺថាមួយអាទិត្យម្ដងមិនដឹងទេប្រហែលជាអញ្ចឹងអ្នកគ្នានិយាយទៅអ្នកគ្នាមើលខ្លួនឯងហើយបន្ទាប់មកយើងចូល quest កន្លែងនេះម្ដងអ្នកគ្នាដែលជាប្រភេទ quest ទី2អ្នកគ្នាគ្រាន់តែឃើញចូលអា QQ ហ្នឹងទៅនារបៀបទី2ហ្នឹងអ្នកគ្នាចូលអា QQ ហ្នឹងទៅយើងចូលមកដល់កន្លែងនេះហើយកន្លែងហ្នឹងសំខាន់ជាងគេហ្មងអ្នកគ្នាគឺថានេះគ្នាអាចចុចនេះកន្លែងរូបផែនដីនឹងបានតែគ្នាចុចរូបផែនដីហ្នឹងទៅអ្នកគ្នានឹងទទួលរក friend អីចឹងទៅហើយពេលដែលគេឃើញអឺអ្នកគ្នាគឺគេចុចឲ្យហើយហើយបន្ទាប់មកអាកន្លែងអាស្អីគេនោះអាសញ្ញាហូបមតិអីគេនឹងយើងអាចចុចឡើងហ្នឹងទៀតទៅហើយក៏របៀបធ្វើរបស់យើងក៏មិនសូវជាពិបាកអីប្រហែលដែរហើយខ្ញុំក៏ទទួលបានភាគរយជាពួកគាត់ផងដែរហើយនឹងគ្នាមើលកន្លែងនេះអ្នកគ្នាទៅថាអ្នកដែលធ្លាប់ឲ្យយើងអីចឹងអ្នកដែលធ្លាប់លេងហ្គេមមួយយើងទៅក៏ឲ្យភាគរយយើងបានតិចតិចខ្លាំងមែនតើចំណែកពួកខាងក្រោមនេះវិញគឺពួកគាត់អត់ដែលលេងហ្គេមមួយខ្ញុំបានមួយហ្គេមឬក៏អីទេគឺគាត់ឲ្យខ្ញុំទៅបានច្រើនអញ្ចឹងណាសម្រាប់ខាងលើវិញគឺពួកគាត់ឲ្យខ្ញុំបានតិចតិចខ្លាំងមែនតើដូចជា Pro M7 នេះអឺចឹងគាត់ឲ្យខ្ញុំបានតែ4.3ទេហើយ Ravid លើបនេះឲ្យខ្ញុំបានតែ4.7ទេអ្នកគ្នាហើយនេះខ្ញុំឲ្យខ្លួនឯងបានតែមួយមួយទេហើយចឹងទៅបើពួកគាត់អត់ដែលលេងមួយខ្ញុំហ្មងគឺឲ្យបានច្រើនច្រើនហើយកន្លែងនេះវិញគឺភាគរយអ្នកគ្នាមើលបានដូច្នេះណាហើយ skin Lapu Lapu មើលទៅស្អាតខ្លាំងមែនទែនអ្នកគ្នាហើយក៏មាននៅក្នុង quest នេះដែរអ្នកគ្នាដែល quest ហ្នឹងគឺយើងថារកអ្នកដែលថាមិនដែលលេងមួយយើងហើយលេង quest មួយគ្នាដើម្បីបាន skin នេះចឹងណាតែខ្ញុំពិបាករកណាគ្នាដោយសារតែពួកគាត់ឈប់លេងទៅយូរមែនតើអញ្ចឹងអត់ដែលបានចូលមកវិញទេហើយក៏ដឹងហៅគ្នាតាមណាដែរដោយសារយើងមិនស្គាល់បាទឥឡូវយើងចូលមកថ្ងៃថ្មីគ្នានេះគឺខ្ញុំទទួលបានជាមួយនឹង quest បន្ថែមហើយអញ្ចឹងខ្ញុំបន្ថែម quest 2នាក់ទៀតអញ្ចឹងខ្ញុំគ្រប់ជាមួយនឹងភាគរយយកជាមួយនឹង skin ណាគ្នាគឺថាស្រួលស្រួលខ្លាំងមែនតើគឺអត់ពិបាកនោះទេហើយចំណែកថ្ងៃវិញនៅ32ថ្ងៃនឹងយូរនៅគ្នាហើយ អឺបើឧទាហរណ៍ថាខ្ញុំអាចជួយអ្នកគ្នាបានគឺខ្ញុំនឹងជួយអញ្ចឹងកុំភ្លេច comment លេខកូដនៅក្រោមវីដេអូផងបាទឥឡូវខ្ញុំចុចចូល skin នេះបាទគឺស្អាតខ្លាំងមែនតើអ្នកគ្នា skin ឡាពូឡាពូមិញហ្នឹងហើយថ្ងៃណាខ្ញុំតនេអញ្ចឹងទៅខ្ញុំធ្វើវីដេអូអំពី skin ឡាពូឡាពូឲ្យអ្នកគ្នាមើលហើយថា skin នេះគឺជា pet skin កម្រអ្នកគ្នាអញ្ចឹងអ្នកគ្នាគួរតែយកឲ្យហើយទៅបើថាបានយកដោយសារ skin ហ្នឹងគឺជា skin កម្រអ្នកគ្នាគឺគេកម្រដាក់យកមក free មកវិញណាអញ្ចឹងក៏ខ្ញុំយកទៅមកគ្នាបាទហើយវីដេអូ update ឬក៏បកស្រាយខ្ញុំក៏មានតែប៉ុណ្្នឹងដែរហើយសង្ឃឹមថាអ្នកគ្នានឹងពេញចិត្តហើយយើងចាប់ជួបគ្នាវីដេអូក្រោយហើយវីដេអូក្រោយចាំជួបខ្ញុំbye bye.